ប្រធានបទនៅក្នុងថ្ងៃនេះគឺយើងនឹងនិយាយអំពីការបង្កើនទំនាក់ទំនងល្អជាមួយនឹងក្មេងជំទង់ចា៎គឺយើងសំដៅទៅលើបងប្អូនដែលគាត់មានអាយុចាប់ពី13ឆ្នាំរហូតដល់19ឆ្នាំតើតើយើងត្រូវធ្វើអ្វីខ្លះដើម្បីយើងមានការប្រស័យតាក់ទងមានទំនាក់ទំនងល្អជាមួយគាត់ក៏ដូចជាលោកអ្នកដែលជាឪពុកម្ដាយចាស់ដែលមានកូនឈានចូលដល់វ័យជំទង់នេះហើយព្រោះថានៅពេលដែលក្មេងគាត់ចូលដល់វ័យនេះគាត់អាចនឹងផ្លាស់ប្ដូរអត្តចរិតចាចំណងចំណូលចិត្តគាត់អញ្ចឹងយើងត្រូវតែធ្វើយ៉ាងណាខ្លះចំពោះគាត់ចាទូទស្សនិកជនសម្រាប់ប្រធានបទដែលយើងនឹងនិយាយអំពីការបង្កើនទំនាក់ទំនងល្អជាមួយនឹងក្មេងជំទង់ចាប់ពី13ឆ្នាំរហូតដល់19ឆ្នាំយើងមានការចូលរួមពីលោកបណ្ឌិតចាដែលគាត់បានបញ្ចប់ការសិក្សាពីសាលាវិទ្យាជីវៈចិត្តសាស្ត្រនៃរដ្ឋ California សហរដ្ឋអាមេរិកដូច្នេះសូមស្វាគមន៍ជើងចំពោះ Dr. Sam សូមជម្រាបសួរទៅទស្សនិកជនទាំងអស់គ្នាជម្រាបសួរទៅពីការនេះជម្រាបសួរទៅបងប្អូនអស់ដែលបានចូលរួមទីនេះចាអរគុណសូមអញ្ជើញអនុញ្ញាតអង្គុយដើម្បីយើងនឹងចាប់ផ្ដើមការពិភាក្សាវិញ្ញាណរោគពីវិធីសាស្ត្រក្នុងការបង្កើនទំនាក់ទំនងឲ្យល្អជាមួយនឹងបងប្អូនឬក៏ជាកូនកូនចាលោកអ្នកដែលគាត់មានកូនចាប់ពីអាយុ13ឆ្នាំឡើងទៅដល់19ឆ្នាំចាសូមអញ្ជើញតុកតសែននៅដំណាក់កាលនេះពុកម្ដាយជួបបញ្ហាមួយដែលអាចគាត់គិតថាពិបាកខ្លាំងពីព្រោះនៅដំណាក់កាលនេះពួកយើងគិតមើលទៅថាពួកយើងពេលយើងអាយុប៉ុណ្ណឹងយើងត្រូវការអីគេហើយយើងខ្លួនយើងពេលហ្នឹងយើងប្រែប្រួលយ៉ាងម៉េចតាំងពីចិត្តតាំងពីកាយតាំងពីអារម្មណ៍យើងហ្នឹងចា៎ហ្នឹងហើយហើយខ្ញុំសូមបកស្រាយតាមដោយចែកម្លេះរឿងមួយអំពីម្ដាយពីរនាក់ចា៎ម្ដាយទី1ពេលណាដែលកូនគាត់ចេញទៅដើរលេងគាត់កាន់តែចេញដើរលេងបាន1ម៉ោងភ្លាមគាត់ចាប់ផ្ដើមទេសួររួថាកូនឯងទៅណានៅជាមួយណាគេធ្វើអីគេហើយពេល1ម៉ោងទៀតក៏ទេទៅទៀតក៏ទេថាកូនឯងយ៉ាងម៉េចហើយមកវិញកាលហើយសឹងរាប់ម៉ោងគាត់ទេរួនឹងម្ដាយទី1ហើយបើមកផ្ទះវិញយឺតគាត់នឹងស្ដីឲ្យគាត់នឹងគំរាមថាក្រោយអត់ឲ្យដើរលេងទៀតអីចឹងណាហ្នឹងហើយហើយម្ដាយទី2ពេលណាដែលចកកូនដើរលេងជ្រុលយប់ចឹងទៅពេលគាត់កូនទៅដើរលេងហ្នឹងគាត់ក៏ចង់ដឹងថានៅកន្លែងណាកន្លែងណាហើយគាត់អត់ទៅអត់តាមដានដោយម្ដាយទី1ហ្នឹងឯងចាថាកូនបើកាត់កូនចូលមកយប់ជ្រៅអីហួសម៉ោងអីបន្តិចតួចគាត់នឹងអង្គុយចាំហើយចកពេលកូនចូលមកគាត់ថាម៉ាក់កណ្ដប្រួយពីកូនឯងហើយម៉ាក់គេងអត់លក់ទេតើដឹងថាកូនមកដល់ផ្ទះហើយឥឡូវហ្នឹងម៉ាក់ធ្វើម្ហូបឲ្យកូនបើថាកូនឃ្លានកូនញ៉ាំហើយឥឡូវម៉ាក់ចូលគេងហើយម៉ាក់ដឹងថាកូនឯងសុខហើយទៅចូលគេងទៅឥឡូវហ្នឹងបើយើងជាក្មេងជំទង់វិញយើងនឹងស្ដាប់ម្ដាយមួយណាជាងហើយយើងចង់បានម្ដាយមួយណាជាងទី1វាសំខាន់ដល់យើងយល់អំពីធម្មជាតិរបស់ពួកគាត់ហើយចម្លើយភាសានៅក្នុងខ្លួនយើងពីព្រោះយើងក៏ធ្លាប់ឆ្លងកាត់ដំណើរការនឹងដែរយើងក៏ធ្លាប់អាយុ3 10 4 10ផងដែរអញ្ចឹងពេលណាដែលយើងនិយាយជាមួយគាត់បើគាត់អាចដឹងថាអូប៉ាខ្ញុំគាត់យល់ចិត្តខ្ញុំពីព្រោះគាត់ធ្លាប់ដឹងថាពេលគាត់អាយុប៉ុណ្ណឹងគាត់ចង់បានអីគេដែរអញ្ចឹងគាត់នឹងព្យាយាមស្ដាប់យើងច្រើនជាងមួយទៀតរបៀបដែលយើងប្រមូលសិទ្ធទៅទៅនិយាយជាមួយអ្នកណាឲ្យគេដូរអកប្បកិរិយានោះយើងត្រូវការដូចថាការគោរពច្រើនពីគាត់អញ្ចឹងយើងពេលយើងមានឱកាសមួយមួយយើងថាតើខ្ញុំនឹងយកឱកាសនេះធ្វើយ៉ាងម៉េចឲ្យគាត់ដឹងថាខ្ញុំនឹងស្រឡាញ់គាត់ខ្ញុំគោរពគាត់ពេលណាដែលយើងធ្វើទំនាក់ទំនងរបៀបដែលថាធ្វើឲ្យគាត់គោរពយើងវិញថាយើងនឹងយល់ចិត្តគាត់ក៏ចេះខ្លាចចិត្តយើងដែរព្រោះភាគច្រើនបើមនុស្សល្អពេលយើងធ្វើចល្អដាក់គេគេចង់សងយើងវិញហ្នឹងចា៎ប៉ុន្តែជំហាននឹងវាមិនចប់ត្រឹមហ្នឹងទេពីព្រោះចកលគ្នានៅត្រូវការការណែនាំអូខេអញ្ចឹងពេលណាដែលយើងធ្វើល្អជាមួយកូនជំទង់របស់យើងហ្នឹងគាត់ចាប់ដើមគោរពយើងវិញជំហានទី2ពេលណាដែលគាត់ធ្វើអីខុសបន្តិចណាយើងអាចទៅណែនាំគាត់បានពីព្រោះយើងធ្លាប់ទំនាក់ទំនងល្អមួយគាត់ឥឡូវហ្នឹងយើងមានសិទ្ធច្រើនជាងមុនដោយថាយើងមានលុយខាងទំនាក់ទំនងតោះអញ្ចឹងទៅពីព្រោះយើងមានទំនាក់ទំនងល្អគាត់នឹងព្យាយាមកែពេលគាត់កែហើយយើងត្រូវឈានជំហានទៀតតែឥឡូវហ្នឹងយើងសំណូមពរឲ្យគេ
មកទៀះទៀងពេលតែឥឡូវបើគេមកទៀះទៀងពេលហើយយើងត្រូវឈានចំហៀនទៀតយើងត្រូវធ្វើអីគេគេត្រូវតែដឹងថាអ្វីដែលគេធ្វើហ្នឹងយើងដឹងគុណយើងអរគុណយើងសរសើរយើងសរសើរកូនបាទពេលយើងសរសើរកូនហ្នឹងគាត់រឹតតែដឹងថាអូខ្ញុំធ្វើហ្នឹងទៅម៉ាក់ខ្ញុំរឹតតែសប្បាយចិត្តតាមកពិតគោលដៅគាត់គាត់ចង់ឲ្យធ្វើយើងសប្បាយចិត្តបើគាត់ធ្វើបានមិនទៀមទាខ្លាំងពេកហ្នឹងចា៎លោកបណ្ឌិតដុកទ័រសែមបើអញ្ចឹងបានន័យថាបើយើងអាចត្រឡប់សរុបមកវិញនៅរឿងរ៉ាវនីតិដែលដុកទ័រសែមបានលើកឡើងហ្នឹងបានន័យថារវាងម្ដាយទី1និងម្ដាយទី2តើយើងគួរអនុវត្តតាមម្ដាយរូបណាមួយខ្ញុំចង់ឲ្យបាទបើយើងអាចធ្វើបានជាម្ដាយដែលថាអសូរតាមដានអសូរតាមដានបាទមិនខកកូនច្រើនដងពេកបាទពីព្រោះបើយើងចង់ដឹងចម្លើយមែនទេយើងគិតមើលតែខ្លួនយើងក៏ចង់ឲ្យគេធ្វើយ៉ាងដាក់យើងដែរមិនអញ្ចឹងពីព្រោះយើងសុបាយមិនកើតបើថាឡើលើគូសាប់មួយម៉ោងម្ដងម៉ោងម្ដងអញ្ចឹងចាដូចតែជារំខានអារម្មណ៍កូនហ្នឹងហើយហើយមួយទៀតយើងគិតថាម្ដាយយើងគិតយើងជាមនុស្សយ៉ាងម៉េចដែលគាត់អត់ទុកចិត្តយើងហ្នឹងអត់ទុកចិត្តតែតើគាត់គិតថាយើងជាមនុស្សដឹងខុសត្រូវចេះកាន់កាប់អារម្មណ៍ខ្លួនឯងឬក៏យើងជាកូនក្មេងមួយដែលត្រូវការគាត់កាន់ដៃទៅណាទៅណារហូតចាអូខេមួយទៀតពេលណាយើងទំនាក់ទំនងអញ្ចឹងមួយកូនយើងយើងត្រៀមគាត់យ៉ាងម៉េចទៅអនាគតគាត់អាចខ្លាចទៅជាមេគេបានដែរបើថាម្ដាយឥឡូវអាកាន់ដៃរហូតចឹងកាន់ដៃរហូតចាហ្នឹងហើយគាត់មិនឯករាជ្យបាទអញ្ចឹងយើងគេថាផលវិបាកហ្នឹងឯងមកទៅវាមានតែគេខ្លះពីព្រោះដំណាក់កាលនេះសំខាន់មែនទែនសម្រាប់ពួកក្មេងជំទង់ហ្នឹងពីព្រោះគ្នាកំពុងតែជួយច្បល់ហើយវែងច្រើនណាពីព្រោះខ្លួនគាត់ពោះដោប្រែប្រួលច្រើនមែនទែនហើយគាត់ចាប់ផ្ដើមមានសម្ពាធច្រើនអំពីពួកម៉ាក់ផងអំពីសង្គមផងហើយគាត់អត់ដឹងថាខ្លួនឯងនឹងចង់ធ្វើអីគេឯងអញ្ចឹងមានវិធីសាស្ត្រខ្លះដែលយើងទៅអ្នកតំណងមួយគាត់ទៅបើយើងធ្វើត្រឹមត្រូវកូនយើងអាចឆាប់ដឹងដងគាត់អីគេហើយគាត់រៀនស្រុកយូរខាងនឹងហ្មងហើយឆាប់ជោគជ័យចាប៉ុន្តែរបៀបធ្វើនឹងវាពិបាកបន្តិចនៅក្នុងដំណាក់កាលនេះអ្វីមួយទៀតដែលគាត់កំពុងឆ្លងកាត់នឹងគឺជាគាត់មានការប្រែប្រួលច្រើនអ្វីភាសាគាត់នឹងបើយើងអាចស្ដាប់គាត់បានយើងយល់គាត់យើងងាយយល់គាត់អ្វីដែលគាត់ត្រូវការគាត់ត្រូវការការគោរពច្រើនអំពីមនុស្សចាស់ចាស់ពីព្រោះគាត់ខ្លាចថាមនុស្សចាស់ចាស់មើលទៅគាត់ជានៅតែកូនក្មេងអញ្ចឹងឯងអញ្ចឹងបើយើងអាចធ្វើឲ្យគាត់យល់ថាយើងនឹងយល់ពីគាត់ហើយរបៀបដែលយើងធ្វើនឹងយើងផ្ដោតទៅពេលណាដែលយើងនៅពីក្មេងនៅអាយុដូចគាត់នឹងយើងត្រូវការឲ្យគេខ្លះយើងចង់បានឲ្យគេពីគេខ្លះអញ្ចឹងបើយើងទំនាក់ទំនងជាមួយកូនយើងនៅជំទង់ហ្នឹងបើយើងអាចយកឱកាសហ្នឹងធ្វើបរិຫານគាត់ថាយើងយល់ចិត្តគាត់ពីព្រោះគាត់នឹងធ្វើតេស្តដាក់យើងឯងពីព្រោះគាត់នឹងចាប់ផ្ដើមបញ្ចេញ style របស់គាត់ចកគាត់កាត់សក់អញ្ចេះចកគាត់មានកវលគេពេលគាត់ភ្លៀកពាក់កៅអញ្ចឹងតាពេលគាត់ចង់ដឹងថាយើងមើលទៅគាត់យ៉ាងម៉េចយើងវាយតម្លៃទៅគាត់យ៉ាងម៉េចគឺយើងទទួលអ្វីដែលជាខ្លួនគាត់ហ្នឹងបានតាពេលគ្នាពងឲ្យធ្វើអញ្ចឹងគ្នាពងឲ្យសាករួខ្លួនគេថាគេនឹងសំនឹងដើរផ្លូវជីវិតយ៉ាងម៉េចហើយបើមានអ្នកណាគេយល់អំពីគាត់គាត់ព្យាយាមធ្វើអីឲ្យគាត់ធ្វើដែរចាប៉ុន្តែចកគាត់អាចកោពីព្រោះអត់សូវមានអ្នកណាគេយល់គាត់ដូចជាមិត្តភក្តិគាត់អញ្ចឹងគាត់ទៅណាគាត់នៅកន្លែងផ្ទះក្តៅឬក៏ទៅកន្លែងមិត្តភក្តិគាត់ត្រជាក់ដែលគេគិតដូចគ្នាចាអានឹងគឺជាអ្វីដែលយើងប្រកួតជាមួយពេលយើងជាកំពុងម្ដាយចាតើយើងប្រកួតឈ្នះឬក៏ចាញ់បើយើងក្តៅរហូតហើយពួកម៉ាក់គាត់ត្រជាក់គាត់ទៅនឹងហើយប៉ុន្តែជំរើសទី1ភាកច្រើនជាមួយកូនណាក៏ដោយអត់ចង់ចេញពីពុកម្ដាយទេតើតគេនិយាយហើយនិយាយទៀតយើងអត់យល់យើងអត់ស្ដាប់បានគេទៅរកអ្នកដតីរឿងពិតហ្នឹងវាប៉ះតគេបន្តិចប៉ុន្តែវានៅតែរឿងពិតចឹងឯងពីព្រោះយើងពីដើមក៏អញ្ចឹងដែរចាចាំបើយើងហ៊ានសារភាពរឿងពិតពីដើមក៏យើងក៏មិនសូវចិត្តដិតមួយពុកម្ដាយយើងជាងតែពួកម៉ាក់យើងហ្មងដែរអូខេហេតុអ្វីបានអញ្ចឹងពីព្រោះតាមធម្មជាតិចិត្តសាស្ត្រយើងនៅចិត្តដិតមួយកូនយើងតើគាត់ចាប់ដើមខ្លាចទៅក្មេងជំទង់ហ្នឹងពីព្រោះយើងអត់សូវត្រូវការដូរច្រើនហ្មងជាពុកម្ដាយយើងនឹងអាចគ្រប់គ្រងគាត់បានប៉ុន្តែតើតើគេដូរហើយយើងអត់ដូរវាចាប់បែកគ្នាចេះឆ្ងាយឡើយឆ្ងាយហ្នឹងអញ្ចឹងបើគេដូរបើយើងចង់នៅចិត្តគេយើងត្រូវដូរទៅដែរប៉ុន្តែយើងដូរហ្នឹងមិនដូរតាមគេយើងត្រូវតាមគេហើយធ្វើឲ្យគេយល់ថាយើងយល់ពីគេហើយយើងទាញគេមកវិញចាអរគុណមានចំណុចមួយដែលអ្នកខ្ញុំចង់ឲ្យដុកទ័រសែមជួយបញ្ជាក់បន្តិចបាទយកបកទៅម្ដាយទី1ម្ដាយទី2វិញយើងថាយើងគួរតែអនុវត្តតាមម្ដាយទី2នៅពេលដែលកូនសុំទៅជប់លៀងយើងកុំខលទៅគាត់ញឹកញាប់ពេកដើម្បីឲ្យគាត់បានសុបាយជាមួយមិត្តភក្តិហើយឲ្យគាត់គិតថាយើងនឹងទុកចិត្តគាត់ប៉ុន្តែទៅសម្រាប់ករណីកូនខ្លះនៅពេលដែលគាត់ចេញទៅក្រៅដើរលេងយូរម៉ោងអញ្ចឹងប៉ាមកអត់ខលទៅសោះគាត់អាចមានអារម្មណ៍តូចចិត្តវិញហ
ាត់អីក៏ប៉ាម៉ាក់មិនខលមកខ្ញុំធ្លាប់ទៅចិត្តថាប៉ាម៉ាក់ខ្ញុំនឹងធូរដាក់ខ្ញុំពេកហើយនៅអត់ដែរខលមកសួរកូននៅណាញ៉ាំអីនៅអីបានអីញ៉ាំអញ្ចឹងធ្លាប់មានអារម្មណ៍អញ្ចឹងបាទអញ្ចឹងតែយើងអាចការពារអារម្មណ៍បែបអញ្ចឹងយ៉ាងម៉េចបាទចាចាអ្វីមួយដែលមានអត្តបញ្ញត្តិល្អគឺជាថាពេលណាដែលយើងមានទំនាក់ទំនងល្អយើងអាចជជែកគ្នារឿងអីក៏បានដែរចាអញ្ចឹងមកថាបើយើងចាប់ផ្ដើមពីតាំងពីកូនយើងកើតមកយើងព្យាយាមមានតំណែងកសាងតំណែងល្អមួយគាត់តតែមានស្ថានភាពពិបាកបាក់យើងអាចនិយាយគ្នានឹងស្រួលបានអញ្ចឹងដូចក្នុងករណីហ្នឹងយើងអាចសួរគាត់ថាកូនខែពុកម្ដាយគេអាសាទេទៅសួរអីទៅពេលកូនណាដែរទៅប៉ាម៉ាក់ដែរទៅកូនមានអារម្មណ៍មិនដែរខ្ញុំដល់សួរប៉ាម៉ាក់ខ្ញុំថាប៉ាម៉ាក់ស្រឡាញ់ខ្ញុំបាទច្រើនអត់បាទកាលនៅក្មេងបាទហើយភាគច្រើនពុកម្ដាយស្រឡាញ់កូនបើដឹងថាកូនមានតម្រូវការអញ្ចឹងគាត់ថាអូខេអញ្ចឹងលើក្រោយម៉ាក់នឹង text ទៅឬក៏សួរទៅកូនឯងបើថាបើម៉ាក់គាត់ទៅធ្វើប៉ុណ្ណឹងឲ្យកូនឯងមានអារម្មណ៍ថាម៉ាក់ស្រឡាញ់កូនឯងអោះហួសវាធ្វើអញ្ចឹងចាចាអញ្ចឹងបើយើងនិយាយគ្នាបានអញ្ចឹងវាដោះស្រាយរឿងហ្នឹងបានភ្លាមភ្លាមអញ្ចឹងសំខាន់ជាងគេមនុស្សយើងលោកទៅទិញអីអត់មានលុយអូខេមានន័យថាយើងសនំពួកឲ្យគេធ្វើអីមួយប៉ុន្តែគេអត់តន់គ្រប់យើងយើងអត់តន់ប្រមូលសិទ្ធគ្រប់គ្រាន់ណាយើងអត់តន់មានលុយទៅអ្នកតំណងហ្នឹងឯងយើងទៅទិញទៅគេមិនលក់ឲ្យចាអញ្ចឹងមកថាបើយើងយល់អំពីកូនយើងច្រើនយើងដឹងថាគាត់ត្រូវការអីហើយយើងឲ្យទៅគាត់គាត់នឹងមានចិត្តចង់សងយើងពីព្រោះគាត់ហ្នឹងគាត់កូនយើងគាត់មនុស្សល្អដូចយើងអញ្ចឹងដែរចាគាត់គាត់តែត្រូវការឱកាសបង្ហាញចរិតគាត់ហ្នឹងឯងអញ្ចឹងបើយើងគិតថាគាត់ជាមនុស្សមួយដែលថាឥឡូវហ្នឹងគាត់ចេះដឹងខ្លះហើយយើងសាឲ្យគាត់មើលមើលថាគាត់ធ្វើបានអត់ចាភាគច្រើនគេនឹងធ្វើបានខ្ញុំជឿថាអញ្ចឹងហើយមួយទៀតពេលណាដែលយើងទំនាក់ទំនងជាមួយគាត់ក្នុងការគោរពហ្នឹងពីព្រោះគេមើលគំរូយើងគេនឹងរៀនតាមហ្នឹងឯងចាគេនឹងរៀនតាមថ្ងៃក្រោយទៅគេខ្លាចទៅជាអ្នកដឹកនាំគេរៀនអំពីយើងនឹងឯងរបៀបទំនាក់ទំនងឯហ្នឹងពេលណាកូនចៅគាត់ធ្វើអីខុសអីអញ្ចឹងគាត់អត់ទៅស្រែកទៅជេរទៅអីឯងគាត់ផ្ដល់កិត្តិយសឲ្យអ្នកហ្នឹងគាត់ហាមឲ្យនិយាយត្រឹមត្រូវអញ្ចឹងកូនចៅគាត់នឹងប្រហែលមានទឹកចិត្តនឹងសេរីតាមគាត់ជាងដែលថាគាត់ប្រាំអំពើហឹង្សារបស់យើងប្រកបឥឡូវហ្នឹងចង់សួរដុកទ័រសែមថានៅក្រុមគ្រួសារខ្លះឪពុកម្ដាយខ្លះដោយសារតែក្តីស្រឡាញ់កូនខ្លាំងពេកគាត់ដែលថាគាត់មានភាពសិទ្ធស្នាចិញ្ចឹមកូនបានល្អកូននឹងរៀនប្រកាយមានការងារធ្វើប៉ុន្តែនៅពេលដែលកូនគាត់ដល់វ័យមួយដែលត្រូវគ្រប់ការគាត់ស្មាតោះគាត់រស្វាមីឲ្យកូននឹងទៀតដោយសារគាត់ខ្លាចកូននឹងទៅស្រឡាញ់អ្នកណាផ្សេងអ្នកក៏អត់ស្គាល់អត់ល្អបែកបាក់គ្នាអញ្ចឹងណាគាត់រកភាសាសម័យណាគាត់រកប្តីឲ្យកូនទៀតចំណុចនេះតើត្រូវឬមិនត្រូវដែលថាគាត់ធ្វើអញ្ចឹងអង់គ្លេសថា arranged marriage ចាគាត់ឲ្យកូនរៀបការជាមួយមនុស្សដែលកូនអត់ស្គាល់បាទមុននឹងខ្ញុំឆ្លើយខ្ញុំសូមអធិស្ឋានមុនពីព្រោះនិយាយរឿងនេះអាចប៉ះទង្គិចខ្លះពីព្រោះរឿងនេះគឺជារឿងរំសើបមែនទែនចាហើយមួយទៀតគឺទៅទទួលស្គាល់ថាពុកម្ដាយមានចេតនាល្អស្រឡាញ់កូនចង់ជួយកូនចង់ឲ្យកូនមានសុភមង្គលថ្ងៃក្រោយអញ្ចឹងអានេះគឺជាវិធីសាស្ត្រដែលគាត់ដឹងគាត់យល់ថាធ្វើទៅវាអាចជួយកូនចាអញ្ចឹងបើគាត់អាចហ៊ានទទួលយកវិធីសាស្ត្រផ្សេងៗទៀតហើយយកមកពិចារណាថាមួយណាមានប្រសិទ្ធភាពជាងវាមានអាចមានដំណោះស្រាយក្រៅពីនឹងខ្លះៗអញ្ចឹងពេលយើងធ្វើអីយើងសួរថាតើធ្វើទៅវាមានប្រសិទ្ធភាពអត់បើយើងជឿថាកូនយើងឆ្លាតមែនចាតើយើងសាកពិសោធន៍មើលថាគាត់អាចសម្រេចចិត្តខ្លួនឯងបានអត់ពីព្រោះការសម្រេចចិត្តហ្នឹងគឺជាសំខាន់មែនទែនទៅលើជីវិតគាត់អញ្ចឹងក្នុងចិត្តសាស្ត្រគេថាអត់មានអ្នកណាគេស្គាល់យើងជាងខ្លួនយើងឯងអត់មានយើងអត់មានអ្នកណាគេសូម្បីតែពុកម្ដាយក៏ដោយក៏មិនស្គាល់យើងជាងខ្លួនយើងដែរដូច្នេះយើងដឹងថាអ្នកណាគេយើងចង់មានដៃគូជាមួយឯហ្នឹងណាអញ្ចឹងបើមានអ្នកណាទៀតដែលអត់ស្គាល់យើងដូចយើងហើយគេរើសឲ្យយើងវាអាចខុសហើយតែពេលអាចខុសយើងអាចបន្ទោសទៅអ្នកហ្នឹងអញ្ចឹងអ្វីដែលខ្ញុំអធិស្ឋានមុនប៉ុន្តែសូមជម្រាបពុកម្ដាយថារស់ស៊ីរបៀបហ្នឹងអត់មានងាយចំណេញទេបើមិនរួយខ្លួនទេគេខឹងចាអញ្ចឹងយើងចង់ធ្វើទៅអីអញ្ចឹងពីព្រោះខ្លួនគេក៏មិនសូវដឹងខ្លួនឯងប៉ុន្មានដែរហើយមួយទៀតបើយើងទុកចិត្តថាកូនយើងឆ្លាតមែនគាត់អាចពិចារណាខ្លួនឯងហើយរួចចាហើយមួយទៀតបើយើងហ៊ានសារភាពថាបើយើងវិញការពុកម្ដាយយើងរើសឲ្យយើងហ្នឹងតើយើងពេញចិត្តប៉ុណ្ណាចាតើយើងខ្លួនឯងយើងមានចង់បានអ្នកគេផ្សេងពីនឹងគេអត់អញ្ចឹងបើយើងឆ្លោះប្រចាំងមើលទៅយើងអាចថាយើងមាន open minded ពិសេសណាសម័យឥឡូវហ្នឹងហ្នឹងហើយអញ្ចឹងរឿងហ្នឹងតាមម្នាក់ឯងតាមគាត់គិតណាប៉ុន្តែសំខាន់ជាងគេកូនហ្នឹងគេគិតយ៉ាងម៉េចប្រពន្ធអ្នកខ្លះ
គេអត់សុបាយចិត្តដែលថាសុខចិត្តរត់ចោលគ្នារត់ចោលជាមួយគ្នាព្រោះអ្នកខ្លះដល់សម្លាប់ខ្លួនផងចាអញ្ចឹងអានឹងបើយើងគេថាអានឹងគឺរបៀបដែលយើងបង្ហាញសក្តីស្រឡាញ់របស់យើងតើយើងហ៊ានទទួលរឿងពិតថាវាមានប្រសិទ្ធភាពប៉ុណ្ណាអានឹងអានឹងខ្ញុំអាចប៉ះពាល់ខ្ញុំក៏អាចចង់ចែករំលែករបៀបដែលខ្ញុំយល់របៀបហ្នឹងបាទចាអរគុណដុកទ័រសែមឥឡូវនេះមុននឹងបញ្ចប់កម្មវិធីរបស់យើងនឹងខ្ញុំសូមសំណួរមួយសំណួរចុងក្រោយពីបញ្ហានេះខ្ញុំមានបញ្ហាជាមួយនឹងក្មួយស្រីបង្កើតគាត់អាយុ13ឆ្នាំយើងសិក្សាគ្នាដាននេះជាមួយគ្នាគេងនេះខ្ញុំអត់ថាតនេអត់ធ្វើការអញ្ចឹងស្រីតគេងជាមួយគាត់ណែនាំសួរ homework គាត់អីអញ្ចឹងណាប៉ុន្តែនេះខ្ញុំសង្កេតឃើញមួយក្មួយស្រីបង្កើតនាងខ្ញុំហ្នឹងតាំងពីគាត់ចូលវ័យ13 14ឆ្នាំហ្នឹងមកគាត់បន្ថយការនិយាយស្ដីជាមួយនាងខ្ញុំអត់សូវនិយាយឃើញម៉ាក់មីងអត់សូវនិយាយជាមួយម៉ាក់មីងទេប៉ុន្តែនៅពេលដែលខ្ញុំទៅមើលគាត់មាន account Facebook ទៀតទៅមើល Facebook ហើយនៅ Instagram គាត់ឃើញគាត់very cheerful សបាយលេងសើចថតរូបដូចតារាបង្ហាញម៉ូដជាមួយនឹងមិត្តភក្តិគាត់ដល់ពេលអញ្ចឹងខ្ញុំចាប់ដើមភ័យថាតើខ្ញុំខ្វះខាតអីដែលក្មួយនឹងខ្ញុំមិនសូវជារស់រាយរាក់ទាក់ជាមួយខ្ញុំហើយដល់ថ្នាក់ណាថ្ងៃមួយម៉ាក់បានមកប្រាប់ថាក្មួយស្រីនឹងខ្ញុំបានប្រាប់ម៉ាក់ថាដឹងមិនជាអូនខ្លាចម៉ាក់មីងខ្ញុំសរសើរបងឯងភ្លាមពីព្រោះយើងត្រូវការមានភាពក្លាហានណាដែលយើងហ៊ានសួរសំណួរហ្នឹងចាប៉ុន្តែបើយើងចង់ទទួលចម្លើយយើងត្រូវមានភាពក្លាហានរត់ច្រើនជាងទៀតពីព្រោះវាអាចប៉ះតកិច្ចរត់តែខ្លាំងទៀតណាចាចាប៉ុន្តែគេខ្ញុំកាយមែនឬក៏យ៉ាងម៉េចខ្ញុំអត់ដឹងហ្នឹងហើយប៉ុន្តែគេប្រាប់យើងហើយជំហានទី1អរ៉ៃដាក់ខ្លួនណៃទៅគាត់វិញថាបើណៃជិះគាត់វិញចង់ឲ្យម៉ាក់មីងហ្នឹងតែមានដំណងយ៉ាងម៉េចអូខេអ្វីដែលម៉ាក់មីងដែលអាចធ្វើនឹងដែលធ្វើឲ្យយើងអត់សូវហ៊ានទៅគិតគាត់ឲ្យហ៊ានទៅប្រាប់គាត់អូខេចាអាហ្នឹងគឺជាអ្វីមួយដែលយើងត្រូវប្រកួតជាមួយពួកម៉ាក់គេណាចាពីព្រោះទី1គេមើលឃើញយើងជាមនុស្សចាស់មនុស្សចាស់គឺជាសត្រូវរបស់ពួកជំទង់ពីព្រោះទុកចិត្តបានហើយពួកដែរយើងមនុស្សចាស់ចង់ឲ្យគាត់ល្អខ្ញុំឲ្យទៅជួប homework ទៅក៏ហ្នឹងហើយបានខែនេះអូនឯងគេបានលេខប៉ុន្មានកូនសួរចាំរហូតអ្វីដែលគេអាចចង់និយាយឯងគេអាចចង់និយាយគេអាចចង់និយាយឯងថាគាត់រៀនបានមិនអីវាមិនអីគេមិនចង់ឲ្យយើងសួរគេពីរឿងហ្នឹងឯងវាមិនថាដែលថាគេមិនសួរចង់ឆ្លើយពេលថាគេឆ្លើយទៅវាមិនដែរគ្រប់គ្រាន់អឺវិធីសាស្ត្រមួយពេលណាយើងដឹងពីធម្មជាតិពួកគាត់ទៅយើងចាំនិយាយមួយភាសាគាត់ចាប់ផ្ដើមបើជាស្ដាប់ហ่ะពីព្រោះជំរឹះទី1សូម្បីតែមើលទៅមិនគួរតែជឿឯងក៏ដោយកូនមិនងាយចង់ទៅពិគ្រោះរឿងអីជាមួយអ្នកណាគេផ្សេងពីពុកម្ដាយឯងអូខេដូច្នេះគេធ្វើតេស្តដាក់យើងច្រើនដងហើយប៉ះយើងបរាជ័យចាហ្នឹងហើយយើងអត់ធ្វើឲ្យគេឲ្យគេយល់ថាយើងយល់ចិត្តគេអូខេបើយើងធ្វើអញ្ចឹងគេអត់ទៅណាឯងចាយើងជាជំរឹះទី1ហ្មងគេចង់មកនេះមើលទៅគេដូចគេស្រឡាញ់មិត្តភក្តិគេខ្លាំងហើយអ្វីមួយទៀតដែលខ្ញុំចង់ចែករំលែកមុនយើងចប់នេះដែលសំខាន់មែនទែនណាចាគឺជាដំណាក់កាលនេះគឺដំណាក់កាលដែលយើងត្រៀមឲ្យគាត់ជោគជ័យពេលគាត់ចាស់ទៅក៏មានការងារធ្វើពីព្រោះគាត់កំពុងអាស្រាវជ្រាវហើយអ្វីដែលគាត់ត្រូវការមែនទែនគាត់ត្រូវការដើរលេងឲ្យច្រើនអញ្ចឹងគាត់នឹងដូចធ្វើការឲ្យយើងហ្នឹងគាត់ថាម៉ាក់ខ្ញុំសុំទៅធ្វើការរបស់ខ្ញុំហើយយើងទប់គាត់យើងផ្អាកគាត់ឲ្យឆាប់រួមខ្លួនឯងឃើញឲ្យឆាប់រួមមុខជាណាដល់គាត់អាចអភិវឌ្ឍភ្លាមៗហ្នឹងអញ្ចឹងបើគាត់មិនដើរលេងច្រើនទេខ្ញុំមិនថាដើរលេងខូចទេណាដើរលេងត្រឹមត្រូវដូចថាទៅ camping ទៅមានសាលាគេមានអីអញ្ចឹងហើយឬក៏គាត់ចង់ដើរលេងជាមួយពួកម៉ាក់ណាដែលត្រឹមត្រូវអីអញ្ចឹងយើងមិនគាត់តែឲ្យគាត់ទៅទេពេលគាត់មកវិញយើងគួរតែនិយាយជាមួយគាត់ថាកូនឯងមិនដែរទៅលេងជាមួយពួកម៉ាក់ហ្នឹងសប្បាយយ៉ាងម៉េចយ៉ាងម៉េចហ្នឹងខ្ញុំគាត់ឲ្យច្រើនយើងយកឱកាសហ្នឹងបង្កើតជាការរៀនសូត្រមួយហើយទៅភ្ជាប់ទំនាក់ទំនងមួយគាត់រត់ទៅល្អទៀតចាចាតោះអញ្ចឹងទៅពេលគាត់មានអារម្មណ៍ថានិយាយអីក៏សុខជាមួយម៉ាក់អញ្ចឹងណាក៏បញ្ចេញរឿងសង្កត់សង្កត់មកហ่ะចាគេសាកយើងម្ដងតិចម្ដងតិចបើយើងធ្វើបានគេឲ្យទៀតយើងធ្វើបានគេឲ្យទៀតប៉ុន្តែបើគិនលូកដៃមកដាក់ផាំងអញ្ចឹងមានតែគេហ៊ានលូកទៀតទេដើម្បីទទួលបានវីដេអូថ្មីថ្មីសូមចូលទៅ channel Success Reveal ហើយចុច subscribe ហើយចុចសញ្ញាដំណឹងដើម្បីទទួលបានវីដេអូមុនគេ